ំយីបងយីបងសឺរ៉ាគ្រីញវ៉ាត់ប៊ុនលេងបានហើយនេះខ្ញុំកំពុងតែនៅលើឡានជាមួយនឹងបងរ៉េនីអូយព្រះព្រះអើយព្រះហើយជាមួយនឹងដេប្រានៅខាងក្រោយសួស្តីដល់គ្នាប៊ុនលេងនឹងចង់ទៅណាចេះថ្ងៃហ្នឹងខ្ញុំមានកម្រងមួយសារតែចិត្តដាល់ចូលឆ្នាំខ្មែរអញ្ចឹងទៅខ្ញុំត្រូវតែតែងកាអាវទុកពាក់ចូលឆ្នាំខ្មែរដើរលេងបងអូខេអូខេហើយខ្ញុំដូចខ្ញុំនិយាយក្នុង story Instagram ខ្ញុំឲ្យមុនចឹងថាខ្ញុំអត់សូវប៉ាកែប៉ុន្តែខ្លួនឯងទេអញ្ចឹងទៅបងរ៉េនីគាត់ប៉ាកែដូចអ្នកនរគ្នាដឹងហើយបើអ្នកនរគ្នា follow Instagram គាត់ទៅអ្នកនរគ្នាឃើញរូបគាត់ស្អាតស្អាតលុយលុយទៀតនិយាយទៅគាត់ប៉ាកែតែងខ្លួនប៉ាកែថតរូបអីចឹងណាចឹងទៅខ្ញុំចង់សុំយោបល់ពីគាត់ហើយថ្ងៃហ្នឹងក៏ឃើញវត្តមានឲ្យគាត់ជួយជូនទៅទិញកាអាវហើយឥឡូវហ្នឹងហើយបងឯងចង់ជូនខ្ញុំទៅទិញកាអាវនឹងណាបងឯងមានហាងណាដែលពេញចិត្តអត់ខ្ញុំនៅអត់តាន់ទេសំខាន់ចង់និយាយថាចេះថាស្ទាយខ្ញុំវាក្មេងៗហើយ ចង់ពាក់របៀបដូចថាទៅចូលឆ្នាំមិញហ្នឹងហើយដូចអញ្ចឹងឥឡូវបងនាំទៅហាងមួយហើយសង្កេតថាណៃចូលចិត្តហើយជាពិសេសចាំបង stylist 3-4 កា 3-4 ឈុតឲ្យណៃវិញហ្នឹងហើយណៃពេញចិត្តមួយណាចាំតែបងវិញហ្នឹងហើយអ្នកនរគ្នាអញ្ចឹងតិចទៀតយើងនឹងទៅទិញកាអាវតែខ្ញុំអត់ដឹងថាហាងណាហើយបើសិនជាតិចទៀតជាទៅដល់ហើយគាត់ទុកចេញខ្លួនខ្ញុំហើយចាំខ្ញុំឲ្យអ្នកនរគ្នា vote មើលថាតើមួយណាដែលខ្ញុំស្អាតអូខេ let's goអូខេដល់អ្នកនេះឥឡូវយើងមកដល់ហាងបបងសូណូហើយបាទចង់ដឹងថាតិចទៀតខ្ញុំនឹងឲ្យបលេងពាក់កាលឈុតឲ្យគេខ្លះហើយគាត់ចូលចិត្តមួយណាតោះចូលទៅមើលមួយខ្ញុំដល់អ្នកនេះ Yes stop let's go នៅនេះឥឡូវបងរ៉េនីគាត់ហៅកាខ្ញុំបាន3ឈុតយេព្រោះឯងខ្ញុំគិតថានៅពេលដែលបលេងគាត់ទៅលេងខេតថ្ងៃចូលឆ្នាំប្រហែលជាគាត់ត្រូវការប្រហែលជាលើសពី3ឈុតទៀតតែឥឡូវខ្ញុំចង់ទៅបង្ហាញ3 style ដែលខ្ញុំគិតថា fit ជាមួយគាត់ចឹងឥឡូវអាចបលេងចូលទៅលោឈុតទី1អូខេឥឡូវចង់ដឹងថាបលេងពាក់ឈុតទី1ដែលខ្ញុំបានហើដូចម្ដេចពីយ៉ាហ្នឹងគឺឈុតទី2ដល់អ្នកគ្នាហើយឃើញថាចេះឃើញថាប្លែកអីឥឡូវឯងសំខាន់ហ្នឹងគេថាប្លែកគេសម្រាប់ខ្ញុំវាហិបហៀងហ្នឹងហើយហើយមួយទៀតអ្នកណាមើលទៅគេឃើញក្មេងជាងមុនធម្មតាកាអាវពាក់ស្អាតវាមានឲ្យតែសំខាន់តែកណ្ដាលពូពាក់ហ្នឹងយ៉ាមើលកាឡាវាស្អាតហ្នឹងហើយត្រូវមួយចូលឆ្នាំខ្មែរស៊ីមមួយចូលឆ្នាំខ្មែរអូខេឥឡូវចុះកុំឲ្យយូរតោះទៅឈុតទី3ហ្មងអូខេដល់អ្នកគ្នាឥឡូវយើងចូលមកដល់ឈុតទី3ហើយឈុតទី3ហ្នឹងគឺថាបងនេះគាត់ខំផឹងហោះឲ្យខ្ញុំផ្លែកឃើញផ្លែកបងចាំមើលមើលថាតើផ្លែកមែនអត់អូយមានឆានៃធំចុះទី3អាយឺតមានខោផ្លៃចាក់ទៀតនេះទៅថ្មីទាំងអស់ហ្មងយាឥឡូវខ្ញុំសាក់ចូលបាយបាយហ៊ូកាប់ស្លីនេះឃើញថាឈុតទី3របស់ខ្ញុំផ្លែកមែនតើដោយសារតើខ្ញុំអត់ទៅពាក់ចាក់ទៀតទេដល់ពេលឥឡូវនេះមានឃើញខោសាច់ក្រណាត់ជើងខ្លីដោយសារឈុតទី3ខ្ញុំឆ្នៃបលេងរបៀបលក្ខណៈដូច street wear ប៉ុន្តែយើងពាក់ទៅចូលឆ្នាំរៀងក្តៅក្តៅអញ្ចឹងគឺទី1 comfortable ហ្មងចា៎ហើយជាមួយនឹងខោខ្លីបងត្រូវបានកាអាវមួយឯងជា sweater អញ្ចឹងចង់និយាយថាបលេងអ្នកបើកបងហ្នឹងហើយអត់អីសំខាន់គាត់ថ្ងៃហ្នឹងគាត់មកជួយហើកអាវខ្ញុំហ្នឹងទៅតែគាត់មកជុតក៏មានដែរមួយទៀតមិញថាតែ3ឈុតទេឥឡូវថែមមួយឈុតទៀតដែលថាតែមិញខ្ញុំឃើញនៅខាងមុខហាងគេដាក់ new arrival ហើយវាខ្ញុំគាត់ថាឈុតហ្នឹងគឺវាពិសេសមែនតើនិយាយទៅវាស្អាតមានស្កាចូលខាងខ្មែរហ្នឹងហើយខាងខ្មែរបងចង់ចង់ដឹងថាឈុតទី4គឺជាឈុតអ្វីតោះចាំមើលទាំងអស់គ្នាយេនេះគឺជាឈុតទី4ដែលថាតែខ្ញុំឃើញខាងបងសូឡូគាត់ new arrival in flight ទីអ្នកទាំងអស់គ្នាបានឃើញគឺជាអាវកាហើយមួយខោខ្ញុំយកជ្រើសរើសយកខោខ្លីដែលថាតែនេះគឺជារដូវក្តៅហើយទី2គឺជាបុណ្យចូលឆ្នាំខ្មែរតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាអាចពាក់ស្រួលស្រួលដើម្បីពេលយើងដើរទៅលេងហើយក៏យើងដើរទៅខេត្តណាបើសិនជាទិញគ្រឿងធំយើងអាចតម្លុយមួយធៀបវិញខ្ញុំដែរអញ្ចឹងពេលយើងពាក់ទៅយ៉ាពេលយើងពាក់ទៅឃើញរបៀបវាអត់ធំពេកហើយវាក៏តូចពេកដែរអូខេតម្លែអន្តិចតម្លែអន្តិចក៏អូយ៉ាឃើញហើយស៊ីនេះយ៉ាយ៉ាយកយកយកហ្នឹងចោលថារដូវកាលចូលឆ្នាំខ្មែរឃើញពីច្រើនហាងគាត់មានកាអាវ
ចូលឆ្នាំខ្មែរច្រើនមែនទេអូខេឥឡូវយើងបាន4ឈុត4ឈុតយេហើយសួរវិញអ្នកអស់ style ស្រឡាញ់ឈុតមួយណានិយាយគេតាំងឈុតទី1ដល់ឈុតទី4ខ្ញុំស្រឡាញ់ឈុតទី3ហើយឈុតទី4កំពុងតពាក់ហ្នឹងក៏ស្រឡាញ់ដែរអញ្ចឹងយ៉ាតិចទៀតខ្ញុំទៅគិតលុយហើយខ្ញុំពាក់អាហ្នឹងទៅ event មកតាមមានកម្មវិធីមួយទៀតក៏ប៉ុន្តែបើសិនជាបងបងស្រឡាញ់ឈុតទី3ដែលថាតើហ្នឹងជា style របស់បងហងហើយមួយវិញទៀតចង់ឲ្យអ្នកដែលមើល video ហ្នឹង comment នៅខាងក្រោមបានដែរចូលចិត្តឈុតទី1ដែល style លេងអូខេហ្នឹងហើយទី1ទី2ទី3ទី4ខ្ញុំផ្លេចប្រាប់ផង yes ឥឡូវយើងទៅគិតលុយទាំងអស់គ្នាโอเคឥឡូវវិញមកលេងតែបានឈុតតែទាំងអស់ហ្មងថ្ងៃតែទាំងអស់ហ្មង4ឈុតដោយសារតែ promotion មាន promotion ឲ្យគេខ្លះចែកចែកនៅហាងយើងមាន promotion ចាប់ពី 20% ដល់ 70% សម្រាប់ចូលឆ្នាំខ្មែរចោះធ្វើម៉េចបានជួបបងសូណូអូបងសូណូថ្ងៃហ្នឹងគាត់អត់នៅផងរវល់តាមខែអឺខ្ញុំមកជួបហងថ្ងៃមកលេងសយខ្ញុំមកជួបហងថ្ងៃអ្នកទាំងអស់គ្នាអត់បានជួបឲ្យខ្ញុំមកទិញបាទជួបហងថ្ងៃបើសិនជាអ្នកមើលវីដេអូនេះចង់ទិញកៅអៅថ្ងៃចូលឆ្នាំខ្មែរអាចមកហាងបងសូណូបានហ្នឹងហើយនិយាយទៅគេពុំទៅ promotion ច្រើនមកកាត់លុយទាំងអស់ហ្មងមកប្រហែលលើខ្ញុំទាំងអស់អត់អីទេនេះឥឡូវយើងអត់បានជួប idol យើងនៅក្រៅទេតែជាងមើល idol តាម screen វិញpixel 70% ឆ្លៀតពេលដែលគាត់កំពុងតែកាត់លុយខ្ញុំសូមបញ្ចប់វីដេអូនឹងតែម្ដងមកនេះប្រចាំមួយគ្នាអត់ទេទេអូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ឥឡូវកៅនេះខ្ញុំកាត់លុយឲ្យគេឲ្យលុយគេហើយហីឲ្យលុយគេហើយណាគុំច្រឡំអរគុណអ្នកទាំងអស់គ្នាមែនទេដែលបានតាមដានទស្សនាវីដេអូនឹងតាំងពីដើមរហូតដល់ចប់បើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចចុច subscribe ផងហើយបើសិនជាអត់ទាន់ទេអាចចូលមើលខាងនេះខាងនេះមើលវីដេអូថ្មីតទៀតបើសិនជាចូលចិត្តវីដេអូបុលេងជាមួយរ៉េនីតារាកុំភ្លេចចូល comment ប្រាប់ផងថាថ្ងៃក្រោយធ្វើវីដេអូផងរ៉េនីតារាទៀតនឹងឲ្យអាចមាន challenge អីផ្សេងផ្សេងសប្បាយសប្បាយចឹងបើសិនចង់ធ្វើឲ្យខ្ញុំធ្វើមួយបងរ៉េធ្វើវីដេអូធ្វើវីដេអូមួយបងរ៉េនីតារា comment នៅខាងក្រោមនឹងឲ្យ see you next time see you next time ហើយកុំភ្លេចចូល the follow instagram របស់គាត់ផងហើយ yeah bye bye ជួបគ្នាវីដេអូក្រោយទៀត